ពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះខ្ញុំយកមកម្ហូបទឹកគ្រឿងមុនធ្វើទឹកគ្រឿងយើងស្ងោរត្រីមុនបងប្អូននេះនេះសម្រាប់ធ្វើទឹកគ្រឿងបងប្អូននេះគឺសម្រាប់ជ្រលក់ទឹកគ្រឿងបាទបងប្អូនមានស្វាយស្វាយក្តោបត្រកួនត្រកួនមានកាអូមែនត្រកួនទេវាជីបាទឆែតទឹកឆែតឆែតបាទនេះបងប្អូននេះស្បែកស្បែកដៃដៃបងប្អូននេះដៃអឺបងប្អូននេះគឺត្រប់ត្រប់គេហ្នឹងញោមត្រប់ញោមត្រប់ញោមបងប្អូនយកមកលេខនេះវាយើងទៅព្រឹងបងប្អូនត្រីសម្រាប់ធ្វើទឹកគ្រឿងបងប្អូនត្រីខ្ទិះតោះមកយើងយកមកបុកបងប្អូនយើងបុកត្រប់ហ្នឹងការធ្វើទឹកគ្រឿងវាមានច្រើនមុខច្រើនផ្នែកបាក់ណែទេបកត្រីនោះបងប្អូនទឹកគ្រឿងនោះបកត្រីម៉ត់មកអូអញ្ចឹងទឹកគ្រឿងកាយយើងហូបនោះកាយយើងហូបត្រីម៉ត់ម៉ត់នេះនេះទឹកគ្រឿងបាត់ដំបងកៅໃສមន់មន់អញ្ចឹង
ឥឡូវយើងបកសណ្តែកដីបងប្អូនគិតទៅឃើញទៅសណ្តែកដីមកឆ្ងាញ់សណ្តែកដីไม่หมดังมาบองโกนี7បងប្អូនជុំ7ហើយដូចដាក់តាំង7ហ្នឹងមកបិទចេញមកការផ្សំគ្រឿងបងប្អូនយើងផ្សំគ្រឿងដោយ like delay ពីគ្នាទៅជួយសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដានវីដេអូយើងខ្ញុំការធ្វើទឹកគ្រឿងនេះបានបញ្ចប់នេះទឹកគ្រឿងបងនេះបន្លែបងប្អូនអ
ៃបៃឈៀងបៃដោបបៃឈៀងកញ្ឆែតកញ្ឆែតបងប្អូនបន្លែកញ្ឆែតសម្រាប់ជំនួសទឹកគ្រឿងបាទសូមអរព្រគុណនិងអរគុណ